ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមអនុញ្ញាតឲ្យមន្ត្រីជំនាញកែលម្អផ្សារធំនិងផ្សារបង្កកដើម្បីផ្តល់នូវផាសុកភាព ខេត្តកំពង់ចាមលោកអ៊ុនចន្ទាអភិបាលខេត្តបានអនុញ្ញាតឲ្យមន្ត្រីជំនាញសិក្សានិងរៀបចំការសាងសង់ដំបូលផ្សារទាំងពីរគឺមានផ្សារហុំនិងផ្សារបង្កកដើម្បីកែលម្អបរិយាកាសនៃការលក់ដូរដោយផ្តល់នូវផាសុកភាពទាំងអាជីវករនិងប្រជាពលរដ្ឋផងដែរ ការអនុវត្តបែបនេះបន្តពីមើលឃើញនៅការលំបាករបស់បងប្អូនអាជីវករទាំងពីផ្សារដោយនៅរដូវវស្សាទឹកលិចហើយរដូវប្រាំងក្តៅខ្លាំងគ្មានខ្យល់ចេញចូលគ្រប់គ្រាន់ក្នុងពេលលោកចុះត្រួតពិនិត្យការសាងសង់ដំបូលផ្សារនិងសំណាក់សំណាលជាមួយបងប្អូនអាជីវករផ្សារធំនិងផ្សារបង្កកនៅថ្ងៃពុធនេះ គូបញ្ជាក់ថាផ្សារទាំងបីនៅក្រុងកំពង់ចាមនេះគឺផ្សារធំផ្សារបង្កកនិងផ្សារសាមគ្គីត្រូវបានគ្រប់គ្រងដោយគណៈអាជីវករផ្សារដែលបានបោះឆ្នោតជ្រើសរើសឡើងដោយបងប្អូនអាជីវករអ្នកលក់ដូរនៅក្នុងផ្សារនីមួយៗដោយផ្ទាល់នាពេលកន្លងមក គេសង្កេតឃើញថាការគ្រប់គ្រងផ្សារមានសណ្ដាប់ធ្នាប់និងអនាម័យហើយការទីថ្លៃភាសីប្រកបដោយភាពរីកចម្រើននិងអភិវឌ្ឍដោយចំណូលដែលបានមកពីការប្រមូលភាសីត្រូវបានយកទៅជួសជុលកសាងរៀបចំសណ្ដាប់ធ្នាប់ក្នុងផ្សារឲ្យកាន់តែមានភាពល្អប្រសើរឡើងតាមការបដិញ្ញាចិត្តរបស់គណៈអាជីវករក្នុងនោះ ចំពោះការយកពន្ធដារគឺខាងសាលាក្រុងក៏លែងទទួលយកដោយអនុគ្រោះទៅឲ្យគណៈអាជីវករដើម្បីយកថវិកាទាំងនោះទៅធ្វើការដោះស្រាយក្នុងការសាងសង់អភិវឌ្ឍផ្សារជាបន្តបន្ទាប់ផងដែរ ក្នុងស្ថាប័នសាធារណៈ